ទូរទស្សន៍ជាតិជីធីគ្រុបយងិមងចាប់អារម្មណ៍ជាមួយនឹងបដិមានអន្តរជាតិថ្មីមួយដែលสหរដ្ឋអាមេរិកចល័តនាវាមួយទឹកប្រដាប់ដោយមីស៊ីលទៅក្បែររបងផ្ទះអ៊ីរ៉ាក់ក្រៅស្ថានទូតរបស់ខ្លួនរងការវាយប្រហារនៃយោធាអ៊ីរ៉ង់ដោយក្របរកាយនាវាមួយទឹកប្រដាប់ដោយមីស៊ីលនិងដាល់ដោយថាមពលនុយក្លេអ៊ែ USS George របស់สหរដ្ឋអាមេរិកបានធ្វើដំណើរឆ្លងកាត់តាមច្រកសមុទ្រ Hormuz ក្បែររបងផ្ទះអ៊ីរ៉ង់ កប៉ាល់ថ្ងៃច័ន្ទបន្ទាប់ពីស្ថានទូតអាមេរិកប្រចាំនៅក្នុងទីក្រុងបាដាកប្រទេសអ៊ីរ៉ាក់រងការវាយប្រហារដោយគ្រាប់រុកើតនេះបញ្ជូនតាមការចិញ្ចែងផ្សាយដោយសារព័ត៌មាន CNN នៅថ្ងៃអင်္ဂါទី22ខែធ្នូឆ្នាំ2020នៅក្នុងសេចក្តីថ្លែងការណ៍របស់ខ្លួនកងទ័ពជើងទឹកអាមេរិកបានឲ្យដឹងថានាវាមួយទឹក USS Georgia អមដំណើរដោយនាវាចម្បាំង USS Port Royal និង USS Philippines Sea បានធ្វើដំណើរឆ្លងកាត់តាមច្រកសមុទ្រ Hormuz ទៅទឹក ដបង់សមុទ្រអារ៉ាប់កាលពីថ្ងៃច័ន្ទកងទ័ពជើងទឹកអាមេរិកមិនបានបញ្ជាក់លម្អិតពីប្រតិបត្តិការនៃនាវាចម្បាំងទាំងនេះទេក៏ប៉ុន្តែវាកើតឡើងតាំងពីមួយថ្ងៃមុនក្រោយស្ថានទូតអាមេរិកប្រចាំនៅក្នុងទីក្រុងបាដាដប្រទេសអ៊ីរ៉ាក់បានរងការវាយប្រហារដោយក្រុមរកាយតនិងបន្តពីក្រមរដ្ឋមន្ត្រីអាមេរិកបានបង្ហោះការព្រួយបារម្ភថាអ៊ីរ៉ង់អាចនឹងប្រើប្រាស់ខួបមួយឆ្នាំនៃមរណភាពរបស់លោកកាសេមស៊ុលៃម៉ានីនៅថ្ងៃទី3ខែមករាក្រោយនេះដើម្បីបង្កការវាយប្រហារណាមួយទៅលើបេសកកម្មក្រៅប្រទេសរបស់សហរដ្ឋ

ការពីថ្ងៃច័ន្ទដើមសប្តាហ៍នេះរដ្ឋមន្ត្រីការបរទេសអាមេរិកលោក Mike Pompeo បានចោទប្រកាន់ត្រង់ត្រងថាក្រមប្រដាប់អាវុធគាំទ្រដោយអ៊ីរ៉ង់គឺជាអ្នកនៅពីក្រោយការវាយប្រហារស្ថានទូតអាមេរិកនៅក្នុងទីក្រុងបាដាដតែត្រូវបានក្រសួងការបរទេសអ៊ីរ៉ង់បដិសេធដោយអះអាងតបវិញថាស្ថានទូតអ៊ីរ៉ង់ក៏ស្ថិតនៅក្នុងដំណបញ្ដែលបានរងការវាយប្រហារនោះដែរគូបញ្ជាក់ផងដែរថាលោកដូណាត្រាំធ្លាប់បានប្រាប់ក្រមមន្ត្រីកំពូលរបស់លោកពីបំណងបើកការវាយប្រហារទៅលើទីតាំង نو យក្លេអែរក្នុង ក្នុងទឹកដីអ៊ីរ៉ង់ទូបីជាយ៉ាងណាលោកត្រាំទៅបានក្រមរដ្ឋមន្ត្រីរបស់លោកបញ្ចុះបញ្ជូលឲ្យបោះបង់គណនីនេះវិញដោយរំលឹកថាការវាយប្រហារបែបនេះអាចនឹងបង្កឲ្យសង្គ្រាមនៅទូទាំងតំបន់ប្រជាប្រិយទាំងមូលផ្ទុះឡើងយ៉ាងណាក្តីសារព័ត៌មានអាមេរិកជាច្រើននៅតែបន្តរាយការថាលោកត្រាំមិនទាន់បោះបង់ចោលគណនីនេះទាំងស្រុងនៅឡើយទេ